សួស្តីបងប្អូនទាំងអស់គ្នាចាថ្ងៃនេះខ្ញុំមានរបៀបលេលាបមុខថ្មីដែលប្រើគ្រឿងផ្សំតិចហើយអរគុណច្រើនបងប្អូនទាំងអស់គ្នាក្នុងការមើលវីដេអូរបស់ខ្ញុំកុំភ្លេច Subscribe ដើម្បីទទួលបាននូវវីដេអូថ្មីបន្ថែមទៀតហើយមានអត្ថប្រយោជន៍ជាច្រើនយកមកបង្ហាញដល់បងប្អូនហើយគ្រឿងផ្សំវាវិញមានដូចជាម្សៅទឹកដោះគោត្រចៀកកាំEnjoy ហើយវីតាមីន E ផ្កាឈូក2ចាបន្ទាប់ពីយើងមាន4មុខនេះហើយឥឡូវចាប់ផ្ដើមលាយបញ្ចូលគ្នាសម្រាប់ Enjoy នេះក៏យើងដាក់ពាក់កណ្ដាលចាហើយអត្ថប្រយោជន៍របស់វាវិញគឺជួយកម្ចាត់មុនសាច់មុនកប់មុខរោលអាឡែស៊ីមុខខ្លាញ់និងមុខជាំធ្វើឲ្យផ្ទៃមុខរបស់យើងសមានសំណើមភ្លឺរលោងម្សៅទឹកដោះគោគឺយើងដាក់ឲ្យអស់មួយកំប៉ុងនឹងតែម្ដងចារួចហើយកូរឲ្យម៉ត់ចូលគ្នា
ហើយបងប្អូនធ្វើការកូរឲ្យម៉ត់ដើម្បីងាយស្រួលលាបនៅលើផ្ទៃមុខរបស់យើង ចាបន្ទាប់មកបងប្អូនទុកនៅក្នុងខ្លងមួយទុកប្រើប្រាស់ជារៀងរាល់ថ្ងៃចាសម្រាប់លេនេះដែរគឺយើងលាបនៅមុនពេលចូលគេងចាជាប្រភេទលេលាបមុខប្រយុទ្ធហើយអ្វីដែលខ្ញុំបានបង្ហាញគឺខ្ញុំបានបង្ហាញអស់ហើយចាបើបងប្អូនពេញចិត្តនៅវីដេអូរបស់ខ្ញុំសូមជួយ Subscribe ឬចុចរូបកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗបន្ថែមទៀត